ហ្នឹងវាមានផ្លូវខាងនោះទៅបន្ទាយមានជ័យខាងនេះទៅបៃលិន បៃលិន អូឥឡូវមកដល់ខាងនេះបាត់ដំបងនេះ ហើយភ្លេចទៅតែ វងមូព្រាបសនេះហៅវងមូព្រាបសដែរ ជាងកាចេះហីប៉ា OK នោះចាប់ដើមដល់ផ្លូវនេះហើយ ប៉ា ផ្លូវដែរ ព្រាបសគេល្អ នេះក្រុងបាត់ដំបងសូមស្វាគមន៍ ប៉ា សគេដាក់អញ្ចឹង ព្រាបសអឺអឺ នេះគេទៅតាមនេះគេទៅត្រង់ហ៎បាត់ដំបង ខាងនេះមិនគេថាទៅបៃលិន លិនឯងភ្លេចទៅកាទៅបៃលិនជិះឡានទៅបៃលិនណាចេញបាត់ដំបងទៅអើយូរឆ្នាំភ្លេចអស់ណា នេះឥឡូវមកដល់ផ្លូវភ្លុំហើយអាចថតទាំងទៅតាមផ្លូវហ្នឹងទៅអានេះវាចូលដល់ផ្លូវសាមញ្ញផ្លូវមុនវិញហើយមិនមែនផ្លូវធ្វើថ្មីនោះទេមានអាឡូមានបណ្ណាច្រើនដែរម៉ោង11:04នាទីហើយម៉ោង11:04នាទីមកដល់ហ្នឹង ផ្លូវធម្មតាប៉ាមានអាផ្លូវទៅចូលក្រុង នេះ មកប៉ា នេះ សាលាអី ត្រូវហកផ្លូវចូលក្រុង នេះគេនេះអត់មានអស ត្រូវហកផ្លូវចូលក្រុងទេប៉ា អត់ទេចូលទេនឹងកំពុងចូលក្រុងហើយហ្នឹងមកផ្លូវហ្នឹងទៀតទៅហើយក្រុងនៅមុខហ្នឹងនេះស្អីគេនេះអឺបាត់ដំបងស្អីគេវិទ្យាល័យ ក៏វិទ្យាល័យបាត់ដំបង អឺហ្នឹងអាសាកលវិទ្យាល័យបាត់ដំបងហ្នឹងនេះចឹងទៅត្រង់ទៅ លឿនពេកអីជួបក្រុងណាប្រយ័ត្នព្រោះនឹងក្លេកជាក អានេះមាន ហើយយើងបើទៅ50ដែរអានេះជាយក្រុងទេជាយ ក្រុងណាបើទៅទៅទីទៅដល់ក្រុងហើយ ជាយក្រុងទេនោះឃើញតាដបងកញ្ញងនៅ ឃើញទេឃើញ បាច់ zoom បាច់អីទេថតធម្មតាបានហើយយើងមកដល់បាត់ដំបងហើយម៉ោង11 លឿនណាស់បងកញ្ញូ នោះឃើញឃើញតាដបងកញ្ញងហ្នឹង ឃើញទេឃើញទេ អាហ្នឹងនិមិត្តសញ្ញារបស់ខេត្តបាត់ដំបងហ្នឹង ស្តុបកុំមកសិន stop ឈប់ stop យ៉ាទៅទៅនេះបោះដៃឲ្យចូល ជាប់ stop អើលុយបដ ாய் អាមើលសិន ភូ ថ្មីហួអាកនោះ OK ឥឡូវយើងចាប់ផ្ដើមមើលរូបតាដបងកញ្ញូងនេះ ពីចងាយ ចម្ងាយទៅដល់ចិត្តគឺរូបតំណាងបាត់ដំបងឥឡូវមកដល់បាត់ដំបងហើយម៉ោង11:06នាទីទប់ទប់ឲ្យនឹងកូនទប់កាមេរ៉ាឲ្យនឹង បាត់ដំបងធំជាងកាចេះហីប៉ា ធំជាង អូគេចេះពីរមកបាត់បងមួយផង យោពេលច្រើននឹងមានអ្នកមានទុកព្រួយមកបន់ស្រន់ជារៀងរាល់ថ្ងៃ តាដបងកញ្ញូង អានេះមានផ្លូវទៅកណោះឆ្លងស្ពានកណោះក៏បានយើងទៅចេះក៏បានឥឡូវមេឃក្តៅណាស់យើងកុំបាច់ថតនៅហ្នឹងឯងចង់ថតដែរ ដល់ទៅអូ ទៅបៃលិនទៅត្រង់ទៅបៃលិន ខំចេះទៅអត់ មែនទេមែនទេទៅខាងនោះទៅខាងនោះ ផ្លូវនៅនោះទៅបៃលិនកណោះឥឡូវយើងឆ្លងផុតតាដបងកញ្ញូយើងឆ្លងទៅខាងមុខនោះអឺមានផាកហើយមានស្ទឹងសង្កែនៅមុខនោះនេះឥឡូវយើងមកដល់អានេះជាឡៃណេតចង់ ជាឡាយបាត់ដំបង ខៅវិទ្យាល័យណេតចង់ហើយក៏មុខនោះដូចជាកាលមុនមានផាកមួយស្អីទេ ជុំគេកៅដូចជ្រាវព្រះអង្គអាកៅពខៀវ នេះកម្មសាលា សាលា កាលមុនជំនាន់នៅយូរឲ្យអុយតារាធ្លាប់មកបាត់ដំបងចាប់កន្លះខែដែរតែ អានោះមិនតាន់រីកដល់ប៉ុណ្្នឹងទេ កាលនោះមិនតាន់ ប្រហែលនាទី 3 ចិត្តកន្លែងក្បែររូបនាងមច្ឆាអីហ្នឹង Spring Park Hotel មុនដូចខ្ញុំមុនអត់រីកបានទេតែឯងមកដូចនេះ Spring Park Hotel ស្អីជាខ្លាំងខ្លាបាន កាមុនលេខនៅនេះអាផាកនេះសន្តាគារផាកនេះឥឡូវយើងឆ្លងស្ទឹងសង្កែទៅខាងនោះទៅខាងនោះមានស្ពានមួយឆ្លងស្ទឹងសង្កែស្ទឹងសង្កែនៅមុខហ្នឹងហើយ ស្តៀងសៀមរាបដែរ តែខំប្រាប់ថាមិនសៀមរាបទេបាត់ដំបង និយាយថាប៉ាស្តៀងសៀមរាបដែរនៅវាស្ទឹងសង្កែ 4 នាទីទៅ5នាទីបានដែរនេះអឺស្ទឹងសង្កែ មិនស្ទឹងសៀមរាប ស្ទឹងស្ទឹងសង្កែ មានស្ទឹង ហើយហើយកណ្ដោះហើយស្ពានថ្មវាកាមេរ៉ាទៅខាង ហើយដូចសៀមរាប ស្ពានថ្មដែលក្នុងចម្រៀងណានោះគេសល់គេទុកដែរគេទុកឲ្យយើងមើលអានោះស្ពានថ្មហ្នឹងឥឡូវទៅមើលស្ពានថ្មហ្នឹងតិចបាត់ឆ្វេងនេះ ទៅមើល ស្ពា ឲ្យប៉ា ននេះធ្វើថ្មីទេ ប៉ាទៅមើលឲ្យមើលមើលទស្សនៈ អាហ្នឹងចាំរត់តទៀតព្រោះម៉ោង11របាយទឹកហើយមិនរត់ទៀតនេះតោតោធំពីរហ្នឹងតោសល់សម័យមុនដែរ យក តោនោះដែលចម្រៀងតោតោក្បាលស្ពានហ្នឹងណានេះអញ្ចឹងពាក្យចាមអារាមថាតែតោក្បាលប៉ិនមួយជើងហ្នឹងមែនទេតោធំណាស់ ឯងមកពីសង្គមមកត នេះនេះ មានឈើ នេះនេះតោហើយស្ពានហ្នឹងហើយដែលស្ពានថ្មដែលយើង ពី13មករា នេះនេះនេះ ហម សល់ពីមុនឥឡូវគេទុកស្ពានហ្នឹងទុកគ្រាន់តែមើលជានិមិត្តរូបទេនោះអាចំហៀងទូចនោះនោះគេទុក ពី ដូង 13មក អានេះសាលាខេត្ត ចូលមើលដូងប៉ុណ្ណានេះណាគេញ៉ាំដូង បាត់ដំបងហ្នឹង នោះណាគេហូបដូងនេះដូងប៉ុណ្ណានេះ ញ៉ាំចេះអស់ ឥឡូវ ឡើងហី យើងជិះកវែកវើបន្តិចឲ្យរកកន្លែងណាមួយ យកអូផ្ទះណាអីហើយ អានេះគេមិនហាមទេមិនហាមទៅ អត់ទៅច្រាស់ណាអី 5នាទីហ្នឹង ចិត្តមួយ បានហើយប៉ុណ្ណឹងបាន